ព័ត៌មានថ្មីមួយទៀតពាក់ព័ន្ធនឹងបាក់ដែរណាបាក់ពាក់ព័ន្ធនឹងបាក់ដែរបាក់ដែរបាក់ដូចសបោបាក់អញ្ចឹងហ្នឹងមកឥឡូវនេះព្រោះថាយើងចង់និយាយបាក់យើងនិយាយឲ្យអស់មកទៅបាទព្រោះថាកម្របាននិយាយរឿងបាក់ណាដោយសារឃើញថាការបោះឆ្នោតរបស់យើងទៅបាទគណៈបាក់ទាំង19ទៀតទទួលយកបានគ្រប់គ្នាបាទមិនមានអ្នកណាចេញមកជំទាស់លទ្ធផលរបស់ឆ្នោតទេបាទបាទហើយជាពិសេសទីសោតនោះគឺថាព្រះមហាក្សត្របានចាត់តាំងសម្ដេចតេជោធ្វើជានាយករដ្ឋមន្ត្រីហើយបាទអញ្ចឹងចាត់តាំងគឺរងចាំតែថ្ងៃខាងមុខយើងប្រជុំសភាប្រជុំអីបង្កើតក្បាលម៉ាស៊ីនទៅគឺទៅហើយទៅហើយបាទហ្នឹងហើយអញ្ចឹងឃើញថាល្អមែនទែនតាំងពីឆ្នាំបោះឆ្នោតអាណត្តិទី1មកដល់ពេលនេះគឺថាមានតែអាណត្តិទី6ទេដែលល្អដែលស្ងាត់ស្ងៀមបាទស្ងាត់ស្ងៀមទោះបីជាមានខាងអង្គការមួយចំនួនគាត់មិនគ្រប់គ្រងក៏ឲ្យចោះប៉ុន្តែនៅក្នុងរដ្ឋធម្មនុញ្ញគេបានចែងគេថាគ្មានបរទេសណាមកជំទាស់លទ្ធផលបោះឆ្នោតនៅកម្ពុជាទេអញ្ចឹងការមិនគ្រប់គ្រងសម្ដីរបស់គាត់ទៅសំខាន់ឲ្យប្រទេសយើងសុខសន្តិភាពរីចម្រើនទៅវាចោះបាត់ត្រឹមត្រូវអ្នកណាទៅមានចំទាស់ត្រូវដោះស្រាយបាទដោះស្រាយភ្លាមភ្លាមកុំឲ្យទុកយូរនៅកើតមហារីទៀតបាទបាទដោះស្រាយភ្លាមភ្លាមបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមជូនព័ត៌មានមួយទៀតគឺថាគណៈបកចំនួន3មិនចូលរួមក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់បាទអញ្ចឹងឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់នេះគឺថាមានសារៈសំខាន់ណាស់លោកបណ្ដាបាទអញ្ចឹងនេះគឺជាកំណត់ផ្ដួចផ្ដើមរបស់សម្ដេចតេជោចង់ឲ្យមេបកទាំង19ដែលចាញ់ឆ្នោតហ្នឹងណាបាទឲ្យមកធ្វើជាអ្នកផ្ដល់យោបល់ពិភាក្សាពិគ្រោះយោបល់ដើម្បីរកកលឹះរីចម្រើនឲ្យប្រទេសយើងរីចម្រើនបាទបាទអញ្ចឹងហើយនៅក្នុងចំណោម19គណៈបកគឺមានអ្នកចូលរួម16ហើយ16ហើយបាទនៅសល់តែ3បកទេដែលគាត់អត់ចូលរួមគាត់ថារក្សាចំហមិនចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់នឹងឯងបាទបាទវាក៏អត់ជាប់អត់ទេសម្ដេចតេជោគាត់បើកចំហអូខេបាទអញ្ចឹងអ្នកណាក៏ហើយអ្នកដែលថាចូលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់សិតតែខ្លាចជាឯកឧត្តមទាំងអស់បាទមានវាវត្តពីរដ្ឋាភិបាលទៀតបាទហើយតំណៈគាត់ស្មើដូចបើតាមខ្ញុំចាំប្រហែលជាតំណៈនោះស្មើទេសរំត្រៃនោះវ៉ាវបាទអញ្ចឹងឥឡូវខ្ញុំជូនព័ត៌មានតែម្ដងទៅប្រធានបកដែលធ្លាក់ឆ្នោតអញ្ចឹងបាទអញ្ចឹងហើយសិតតែធនធានមនុស្សហើយធម្មតាគេធ្វើមីបាក់មួយគេត្រូវតែរកសម្លេងយ៉ាងហោចនោះក៏50000នាក់ដែរបាទអញ្ចឹងក្នុងម្នាក់ម្នាក់សិតតែមនុស្សមានស្នាដៃមានបទពិសោធន៍មានគេថាចំណេះដឹងបានអាចធ្វើមីបាក់បានចុះអាណត្តិក្រោយរងដាក់ពាក្យនៅក្រសួងមហាផ្ទៃមួយទេមែនអេលោកបណ្ដាអាចធ្វើមីបាក់មួយបានដែរព្រោះនៅក្នុងច្បាប់គេចែងមកតែយើងចាប់ពីអាយុ18ឆ្នាំឡើងទៅគឺមានសិទ្ធិធ្វើនយោបាយទាំងអស់បាទបាទលើកលែងតែបុគ្គលដែលមានទោសទេបាទបាទបាទតែគេមិនឲ្យធ្វើនយោបាយបាទបាទហ្នឹងហើយអញ្ចឹងយ៉ាងម៉េចពីរនាក់ជីតាហ្មងទៅទាំងអស់គ្នាម៉េចបាទទៅចុះឈ្មោះចុះអីមើលធ្វើឲ្យហុំហានដើម្បីដឹកនាំនិវាមិនចង់ទៅប្រឆាំងអីទេអត់ទេអត់ចង់ប្រឆាំងទេធម្មតាទេបកណាក៏ដូចបកណាដែរសិតតែចង់ឲ្យប្រទេសមានការអភិវឌ្ឍទាំងអស់ហ្នឹងហ្នឹងហើយបាទហើយបកណាក៏មានក្រាបគោលចម្បងរបស់បកណាទស្សនវិស័យរបស់បកគឺថាសិតតែល្អល្អទាំងអស់បាទប៉ុន្តែគ្រាន់តែថាមានតែគោលចម្បងមានតែពាក្យសម្ដីលើกระดาษទេបាទអត់មានចលនាពិតអញ្ចឹងណាអញ្ចឹងធ្វើយ៉ាងម៉េចខ្ញុំជឿថានៅថ្ងៃអនាគតអ្នកដែលទាញពីប្រជាប្រិយភាពពីគណៈបកកណ្ដាលបាននេះណាបាទខ្ញុំជឿថាខ្លាំងណាស់អ្នកទាញបានបាទទាញចំណាប់អារម្មណ៍បានហើយក៏មិនសង្ឃឹមថាឈ្នះដែរបាទព្រោះគណៈបកប្រជាជនគេបានចាក់គ្រឹះរឹងមាំអស់ហើយបាទគេដឹងសុខទុក្ខដឹងទឹកក្តៅទឹកត្រជាក់នៅកន្លែងណាអស់បាទសុខទុក្ខប្រជាជនចង់បានអីគេទៅបំពេញបន្ថែមគេទៅបិទបន្ថែមឲ្យគ្រប់ប្រជាជនចង់បានអីកម្មករចង់បានអីគឺគេបំពេញបន្ថែមអស់ហើយអញ្ចឹងវាគ្មានចំណុចអីទៅនេះរាល់ថ្ងៃនៅតែថាថែទាំនិងរក្សាតែប៉ុណ្្នឹងឯងបាទបាទហើយការអភិវឌ្ឍយើងចាប់ដើមហើយតែមកហើយអញ្ចឹងនៅបន្តិចទៀតយើងនៅតែប្រើពាក្យមួយថែទាំហីយើងអភិវឌ្ឍបានហើយប៉ុន្តែយើងត្រូវថែទាំអាការអភិវឌ្ឍហ្នឹងបាទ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 អញ្ចឹងមកដល់ឥឡូវត្រឡប់មួយទៀតមានអ្នកខមមិនលោកយីតាអានអ្នកខមមិនមួយគាត់ដូចជាចង់ប្រឆាំងយើងយ៉ាងម៉េចបាទគាត់ហាក់បីដូចជាគាត់គិតឆ្វេងពីការដឹកនាំប្រទេសយ៉ាងម៉េចលោកយីតាឈ្មោះអីស៊ីកមនុស្សមើលមើលឬតាហ្នឹងមិនឃើញទេអូគាត់ថាឈីកហ្នឹងបាទគាត់ថាក្រុមអាលិតគូតចាំទទួលទៅអាឈួតអូអានខមមិនឲ្យគាត់បាទហ្នឹងហើយអរគុណដែលលោកខមមិនមកអញ្ចឹងអត់បញ្ហាទេលោកខមមិនមក
ឥឡូវជាសិទ្ធសេរីភាពរបស់លោកក្នុងការចេញទេបាទអត់បញ្ហាខ្ញុំផ្សាយព័ត៌មានអ្វីដែលមាននៅក្នុងសង្គមអ្វីដែលដែលកើតឡើងជានិច្ចកាលនេះឥឡូវដូចជាសួនរដ្ឋាគាត់ចេញមកគាត់ចង់ធ្វើនយោបាយអត់ឲ្យខ្ញុំនិយាយឲ្យព័ត៌មានអាហ្នឹងគេហៅថាព័ត៌មានហើយបើលោកខមមិនមកខមមិនក្នុងក្នុងនេះគាត់ខមមិនមកយើងនេះណាបាទហ្នឹងបាទហើយចឹងលោករស់រាល់ថ្ងៃរស់នៅយ៉ាងម៉េចឥឡូវ ហើយចឹងលោករស់រាល់ថ្ងៃរស់នៅយ៉ាងម៉េចឥឡូវឬក៏លោកអត់ទៅបោះឆ្នោតទេចូលដែរអត់តនេះបាទតបាទទេយើងបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋឲ្យល្អបានទេអញ្ចេះតែដើរតារិះគន់គេអារឿងរិះគន់រឿងទៅរឿងរបស់គាត់បុគ្គលរបស់គាត់ ខ្ញុំសូមជូនព័ត៌មានថាថា3គណៈបកដែលគាត់មិនព្រមចូលឧត្តមក្រុមប្រឹក្សាពិគ្រោះច្បាប់ហ្នឹងណាបាទបាទទោះអាចទទួលតំណែងស្មើទេរដ្ឋមន្ត្រីបាទចឹងគណៈបកមេបកទាំងអស់ដែលចូលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះច្បាប់ហ្នឹងគឺបានឋានៈស្មើនឹងទេរដ្ឋមន្ត្រីបាទឬល្អណាស់ទោះអាចទទួលតំណែងស្មើនឹងទេរដ្ឋមន្ត្រីនឹងទទួលបានប្រាក់ខែ២រដ្ឋផងនោះ ក៏គណៈបកចំនួន3មិនព្រមចូលជាមួយរដ្ឋាភិបាលក្នុងការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះច្បាប់ឡើយបាទគណៈបកទាំង3រួមមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអូបាទលោកស្គាល់ណាគណៈបកសម្ព័ន្ធប្រជាធិបតេយ្យបាទគណៈបកធិបតេយ្យមូលដ្ឋានបាទនិងគណៈបកខ្មែរឈប់ក្របាទខ្មែរឈប់ក្រគាត់អត់ចូលដែរបាទចឹងហើយលោកយ៉ងសង្កូម៉ាបានចេញមុខបដិសេធក្នុងការចូលរួមឧត្តមក្រុមប្រឹក្សាពិគ្រោះច្បាប់នេះ ដោយសារខុសនឹងទិសដៅរួមដែលគណៈបកខ្លួនចង់ធ្វើបាទគណៈបកលោកត្រូវការសេរីភាពឯករាជ្យភាពនិងភាពស្របច្បាប់ក្នុងការធ្វើសកម្មភាពនយោបាយនិងសន្តានាដើម្បីចូលរួមដោះស្រាយបញ្ហាសង្គមមិនមែនទាល់តែមានឋានៈស្មើទេរដ្ឋមន្ត្រីឬរដ្ឋមន្ត្រីនោះទេសម្រាប់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននោះនេះយល់ឃើញថាគណៈបក ក្រៅសភានិងក្រៅរដ្ឋាភិបាលប្រៀបដូចជាអង្គការសង្គមស៊ីវិលដែលធ្វើការតស៊ូមតិឬសន្ទនាមតិនយោបាយតាមវិស័យផ្សេងៗលោកចង់សង្កូម៉ាក៏បានសរសេរក្នុង Facebook របស់ខ្លួនដូចនេះថាការមានយន្តការឬវេទិកាមួយស្របច្បាប់សម្រាប់សន្ទនាមតិរវាងតំណាងគណៈបកនយោបាយដោយឈរលើគុណតម្លៃសមភាពភេតរភាព នឹងក៏រုပ်ឲ្យតម្លៃគ្នាទៅវិញទៅមកក្នុងនាមគណៈបកនយោបាយខ្មែរដូចគ្នានឹងជួយលើកស្ទួយប្រជាធិបតេយ្យសេរីពហុបកនិងសាមគ្គីជាតិដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រខ្មែរចំណែកគណៈបកសម្ព័ន្ធប្រជាធិបតេយ្យវិញក៏បានតាំងចិត្តមិនទទួលយកតំណែងដែលកើតចេញពីឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់នឹងផ្ដល់យោបល់នេះដែរលោកចិនថុនអគ្គលេខាធិការគណៈបក បាននិយាយថាគណៈបកលោកមិនសោកស្ដាយទួលទីនឹងប្រាក់ខែដែលរដ្ឋាភិបាលផ្ដល់ឲ្យនោះទេព្រោះថារាល់តំណែងនឹងទួលទីគឺជាអំរែកនិងជាការទទួលខុសត្រូវទទួលបានទួលទីមួយគឺជាអំរែកសម្រាប់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដូច្នេះមិនមានអ្វីដែលត្រូវសប្បាយចិត្តរីករាយនោះទេតំណែងនឹងទួលទីដែលអាចធ្វើឲ្យសប្បាយរីករាយបានលុះត្រាតែតំណែង ដែលទទួលបានពីផលប្រយោជន៍ផ្ទាល់ខ្លួនដោយឈរលើស្មារតីឆន្ទៈពលរដ្ឋដែលបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដែលទទួលបានអាសនៈ 125 ដោយសារតែសម្ដេចនាយករដ្ឋមន្ត្រីបានដាក់លក្ខខណ្ឌថាការចូលរួមផ្ដល់យោបល់ពីតំណាងគណៈបកផ្សេងៗមិនត្រូវពាក់ព័ន្ធនឹងគោលនយោបាយរបស់គណៈបកប្រជាជនឡើយនេះបើតាមសេចក្តីជូនដំណឹងរបស់គណៈបកសម្ព័ន្ធប្រជាធិបតេយ្យ មិនខុសគ្នាពីនេះដែរគណៈបកខ្មែរឬក៏ខ្មែរជុំក្របានអះអាងថាបករបស់ខ្លួនមិនទទួលនៅកិច្ចសហប្រតិបត្តិការណាមួយដែលផ្ទុយពីឆន្ទៈរបស់ប្រជាជនឡើយអ្នកនាំពាក្យរបស់គណៈបកខ្មែរជុំក្របានលើកហេតុផលថាសម្ដេចនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យគ្រប់គណៈបកដែលចូលរួមឧត្តមក្រុមប្រឹក្សានេះអាចផ្ដល់ត្រឹមយោបល់តែមិនអាចលើកយកគោលនយោបាយរបស់ខ្លួនទៅជជែកបានដូច្នេះ គឺវាបញ្ជាក់ពីទឹកដៅរបស់គណៈបកខ្លួនលោកសិនសវណ្ណរិទ្ធដែលទទួលស្គាល់ការបោះឆ្នោតកន្លងមកនេះបានបញ្ជាក់ថាយើងមិនមានការសោកស្ដាយទេពីព្រោះយើងបានសម្រេចចិត្តរួចហើយ
tha dương mình men thưa cái nét bạn nội dung bài đã bay tại cái ấy rưu tu là tí là mùi tê đã bay con tại bằng cục cách đại dương khơi tha không biết sức không biết ẩm nạc nếu không sẵn công và chỉ tập tài tê tôi mình cho luôn chỉ mua ở trong quốc sát bị cửa sửa bó nếu bắt đo dụng bó cái đấy cái nét bạc cái sạp hía tèm bay bằng to bạc nhá đã tu là tí là bọc luôn nâng bằng to sẽ cao một phép đại lọc ạ bọt bằng thái thiệt ở trong quốc sát nâng dục bỏ trở ban sầm đai dụ rầm trái đối đang cầm đất lang nơi khăn ông chấm nuốt bờ viên sầm đai nâng lầm nang cướp cái nắp bạc ca bị ngay thì mà thấy mũi khai xe há chạm bị bỏ đầm bay và chẳng hay ở cứ chiếc cầm đất đối đang rồi bỏ sầm đai để chỗ bà hay ở miền cái nắp bạc ở ban ở dục rôm châu rôm đập mũi bà đập mũi là đập bay đi sao đập bay cái nắp bạc nước cứ quạt người đã xa chấm hó tham mình châu rôm tê bà sầm quan sầm quan đập bay bị chia thập tài mũi và cái nắp bạc chụp cò mũi hay cái nắp bạc thập tài mũi than thập tài mũi than bà mình cái nắp bạc bay nâng là nâng chăn tẹt bạc quạt bà ca ăn bạc quạt bà hay khi nhóm của mình bạc không mà ni tay quạt nhóm sập sai bỏ miên chun bỏ ôn phải mất đại ta bỏ ôn mình sẽ nói chốt bật tử bà có mọi ở thamo có mọi ở lui internet bà chẳng chúng ca lúc bà ở chúng ca mình trai đi ca cái đó ấy bà chia bộ rốt cái đó có ọt bán đăng tê có ọt bán đăng tha chúng ca cho là nào bà xâm đạch chú cái tay trả tư tầng ốc hành bà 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 chia bộ rốt có ọt bán đăng bà trai đi ca khác có ọt bán đăng để quạt nơi chung ca chung ca bà bà chẳng ở lớn cứ dương bán đăng bò ở miến cứ dương sọc sai chung vừa quạt đăng ở đăng tham bay đem bán châu ruông chỉ môi nâng đóng công bạc xa bị cửu chở bò ni